សួស្តីប្រិមិត្តជាទីមេត្រីអនសេឆាណែលបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានថ្មីៗដោយព័ត៌មានមួយនេះលើកឡើងពីគូស្នេហ៍បរទេសមួយគូក្រុងឈុតបុរាណខ្មែរថតនៅប្រាសាទខ្មែរផ្ទុះការសរសើរពីសំណាក់មហាជនកម្ពុជាជាប្រទេសមានវប្បធម៌រុងរឿងតាំងពីបុរាណកាលមកម្ល៉េះវប្បធម៌ប្រពៃណីទំនៀមទម្លាប់សាសនាសិល្បៈប៉ាំង ប្រាសាទនានាដែលទាំងនោះសុទ្ធតែជាកេរមរតកដែលដូនតាខ្មែរបានបន្សល់ទុកឲ្យកូនខ្មែរជំនាន់ក្រោយអភិរក្សថែរក្សាឲ្យបានខ្ជាប់ខ្ជួននិងរក្សាបាននៅកេរដំណែលឲ្យបានយូរអង្វែងជាក់ស្ដែងនាពេលថ្មីៗនេះមហាជនបានផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះគូស្វាមីភរិយា ជនជាតិបរទេសមួយគូស្លៀកសម្លៀកបំពាក់បុរាណខ្មែរនៅតំបន់រមណីយដ្ឋានទេសចរនិងប្រវត្តិសាស្ត្រអង្គរខេត្តសៀមរាបត្បិតតែជាជនបរទេសក៏ពិតមែនតែពួកគេមានបេះដូងស្រឡាញ់និងចង់អភិរក្សនៅមរតកវប្បធម៌ខ្មែរជាពិសេសគឺឈុតបុរាណដែលពួកគេកំពុងតែក្រងតាមរយៈករណី Facebook មួយដែលមានឈ្មោះថាអាម៉ាស៊ីងខេមបូឌាបានបង្ហោះសារនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមដោយបានលើកឡើងថាសម្លៀកបំពាក់ខ្មែរបរាណយើងពិតជាស្រស់ស្អាតខ្លាំងណាស់ខ្ញុំគាំទ្រពេញទំហឹងសម្រាប់ការអភិវឌ្ឍសិល្បៈវប្បធម៌ខ្មែរយើងមហាជនដែលនិយមប្រើប្រាស់បណ្ដាញសង្គមទំនាក់ទំនងបន្ទាប់ពីបានឃើញរូបភាពខាងលើនេះរួចហើយមានការចែករំលែក បន្តបន្តគ្នាពីមួយទៅមួយអមតដោយសារខមមិនកោតសរសើរពីមាត់មួយទៅមាត់មួយគ្រប់ទីកន្លែងដើម្បីទទួលបានព្រមានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូមប្រិមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា